Xong sẽ lấy môi sân mau chạm bài. À lấy. À bà đôi trong khối này cái chiêng mấy. Xem ấy. À lấy tự ác cái này nè. Tức ốc bóng cọp bư. Chọp bàn mà nụ đàn ồn. ជួបចឹងធ្វើមកយើមកអោបមិនចឹងមកឡើយឡើងមកអោបមកអោបហើយនៅហើយអរគុណចាឥឡូវសុំសួរខាងនេះវិញចាចង់អោបអត់ពេលនឹកចឹងចង់អោបវិញអរគុណចាអរគុណអរគុណអ្នកកបតអរគុណអរគុណច្រើនអរគុណចំពោះការចងចាំបទចម្រៀងមួយបទហ្នឹងចា បាត់នឹងបីឆ្នាំហើយចាតាំងពីចូលសិល្បៈសិល្បៈតបងចាបើតាំងឥឡូវគឺដោយសារមានបងប្អូនចាខាងកពតគាត់គាត់សំណុំពរច្រើននៅក្នុងបទជំនាញរបស់នឹងអញ្ចឹងលើកយកមកតែម្ដងចាស្លាញ់ឲ្យដល់អត់ឥឡូវសុំសលេងស្លាញ់មួយមកអញ្ចឹងសុំហៅអ៊ីវ៉ាអ៊ីវ៉ាទាំងអស់គ្នាបានទេឥឡូវខ្ញុំរាប់មួយពីរបី ចាអរគុណច្រើនអូយអរគុណណាអរគុណអរគុណបងសាណាពាក់អាវពណ៌កាឈូកកាឈូកឯកហោមនេះចាល្វីអរគុណច្រើនចាអរគុណអរគុណចំពោះចាបងប្អូនចាដែលទស្សនានៅទីនេះក៏ដូចជាបងប្អូនទស្សនានៅតាមគេហដ្ឋានចាមិញអត់ទាន់ជំរាបសួរទេចាជំរាបសួរដល់បងតាមីរបស់បងប្អូនចាដែលសាររំភើបចិត្តពេកចាបងប្អូនទស្សនានៅទីនេះក៏ដូចជាបងប្អូនទស្សនានៅតាមគេហដ្ឋានអរគុណច្រើនចាអរគុណឥឡូវរីករាយជាមួយនឹងបទទៀតចាបទអី សំស្លូបបបទៀតហើយបបនឹងចាតាក់ទងនឹងសមុតដែរចាចាទៅក៏ឈឺនៅក៏ឈឺចាមានស្គាល់បបនឹងហ៎មានអត់ស្គាល់ហើយឈឺឈៀងណាចាទៅក៏ឈឺនៅក៏ឈឺអញ្ចឹងមិនដឹងទៅណាទេអញ្ចឹងនៅផ្ទះអញ្ចឹងមកមើលខនសឺតមកឈឺទេអរគុណច្រើនចាអរគុណឥឡូវរីករាយចាជាមួយនឹងខ្ញុំបបទៀតចា
GANZBERG ផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក